សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកពាក្យមួយចំនួនមកបង្ហាញអ្នកទាំងអស់គ្នាជាភាសាអង់គ្លេសដូចជាពាក្យ sijo ដូចជាពាក្យ banjo ណា sijo ពាក្យ banjo ពាក្យឬក៏ clear ថាកុំ sijo ឬក៏ clear ថាខ្ញុំមិនចូលទេនឹង clear ផ្សេងទៀតជាច្រើនថែមទាំងដែលជាឧទាហរណ៍ដែលខ្ញុំនឹងបង្ហាញក្នុងពេលបន្តិចទៀតនេះអូខេអញ្ចឹងថាតើពាក្យ clear ទាំងអស់ហ្នឹងអង់គ្លេសគេថាម៉េចណាគេថាម៉េចអូខេតោះយើងមើលទាំងអស់គ្នាអញ្ចឹងពាក្យបញ្ជោណាបញ្ជោអង់គ្លេសថា flatter ណា flatter ណានេះខ្លះគេអាន flatter នេះដល់ពេលអាមេរិកកាំងគេអាន flatter ឬក៏ flatter ណា flatter ឬក៏ flatter ណាអូខេអញ្ចឹង flatter នឹងឬក៏ flatter នឹងបបជាកិច្ចសព្ទបកប្រែថាបញ្ជោបកប្រែថាលើកជើងបកប្រែថាសរសើរលើសពីការពិតណាពាក្យបញ្ជោដឹងហើយអវិជ្ជមានណាដល់ពេល flatter មួយទៀតគឺបកប្រែជាកិច្ចសព្ទដែរបកប្រែថាអួតខ្លួនណាអួតខ្លួនឯងណាមានអំនួតអីចឹងណាឬក៏សរសើរខ្លួនឯងឬក៏មានអំនួតខ្លួនឯងអញ្ចឹងទៅគេហៅ flatter ឬក៏ flatter ឬក៏ flatter ណាអញ្ចឹង to be flattered អូខេ to be flattered ហ្នឹងគឺបកប្រែថាស៊ីជោណាបន្តិចទៀតយើងនឹងឃើញប្រយោគជាច្រើនដែលបង្ហាញអំពីអត្ថន័យនៃពាក្យទាំងអស់នេះអូខេតោះយើងមើលទាំងអស់គ្នាឥឡូវស៊ីជោណាគឺ to be flattered ណា to be flattered ឬក៏ to be flattered ណាឬក៏ to be flattered ណាតាមភាសាអាមេរិកគឺគេអាន flattered ណាអូខេអញ្ចឹងយើងមើលទៅហោ don't be flattered ណា don't be flattered ណាអញ្ចឹងយើងថាឲ្យគេណាកុំជោណាកុំជោឬក៏កុំស៊ីជោពេកណា don't be flattered ឬក៏ don't be flattered អូខេ he was flattered ឬក៏ he was flattered ណាបកប្រែថាគាត់ស៊ីជោឬក៏គាត់ជោណាវាក៏បានដែរណាបើសិនជាក្មេងណាវាស៊ីជោណាឬក៏វាជោណាណា he was flattered I'm not flattered អញ្ចឹង I'm not flattered បកប្រែថាឬក៏ I'm not flattered អញ្ចឹងបកប្រែថាខ្ញុំមិនស៊ីជោទេណាឬក៏ខ្ញុំមិនចេះជោទេណាឬក៏ខ្ញុំមិនចេះស៊ីជោទេតាមពិតមនុស្សយើងអ្នកណាក៏ស៊ីជោដែរណាគ្មានណាអត់ស៊ីជោទេតែគេបញ្ជោស៊ីជោដូចតែគ្នាហ្នឹងហើយប៉ុន្តែអ្នកខ្លះចេះនិយាយការពារខ្លួនឯងណាប៉ុន្តែមិនអីទេណាអញ្ចឹង I'm not flattered ខ្ញុំមិនស៊ីជោទេឬខ្ញុំមិនចេះជោទេណា Tom is flattered ណា Tom is flattered អញ្ចឹង Tom ស៊ីជោណាឬក៏ Tom ជោណាអូខេតោះយើងមើលតទៅទៀតសូមកុំភ្លេចជួយចុច like ផងអ្នកនរគ្នាបើសិនជាគិតថាវីដេអូបែបនេះខ្ញុំគួរធ្វើបន្ថែមទៀតណាអញ្ចឹង flatter ជាកិច្ចសព្ទបកប្រែថាបញ្ជោឬក៏លើកជើងឬក៏សរសើរលើសពីការពិតណាបើនិយាយថាបញ្ជោក៏បានលើកជើងក៏បានសរសើរលើសពីការពិតណាអត់ល្អទេពាក្យនេះអញ្ចឹងយើងមើលឧទាហរណ៍តែម្ដង he flatters his boss all the time ណា boss បកប្រែថាមេណាមេអញ្ចឹង he flatter បញ្ជោគាត់បញ្ជោមេរបស់គាត់ណារាល់ពេលឬក៏រហូតណារាល់ពេលឬមានន័យថារហូតណា he flatter his boss all the time គាត់បញ្ជោមេរបស់គាត់រហូតណា you are flattering me ណា you are flattering me ឬក៏ flattering me ណាអញ្ចឹងអ្នកកំពុងតែបញ្ជោខ្ញុំហើយណាឯងកំពុងបញ្ជោខ្ញុំហើយនេះណា you are flattering me ណាឯងបញ្ជោខ្ញុំហើយនេះអញ្ចឹង don't flatter me ណាសូមកុំបញ្ជោខ្ញុំយើងប្រាប់ឲ្យគេបញ្ជោយើងគេសរសើរយើងលើសពីអ្វីដែលយើងភាពជាខ្លួនឯងអញ្ចឹងយើងប្រាប់គេថា don't flatter me កុំបញ្ជោខ្ញុំពេកណា don't flatter me មិនបាច់បញ្ជោខ្ញុំទេណាកុំបញ្ជោខ្ញុំអីឬក៏មិនបាច់បញ្ជោខ្ញុំទេណា he want to flatter me ណាគាត់ he want to flatter me គាត់ចង់ណានិយាយពីថ្ងៃមុនរឿងអតីតកាល wanted ណា he wanted to flatter me គាត់ចង់បញ្ជោខ្ញុំណា you don't need to flatter me អ្នកមិនត្រូវការមិនចាំបាច់ណាអ្នកមិនចាំបាច់បញ្ជោខ្ញុំទេណា you don't need to flatter me ឯងមិនចាំបាច់បញ្ជោខ្ញុំទេអូខេ if you flatter him he will do anything ណា anything បកប្រែថាអ្វីគ្រប់យ៉ាងកន្លែងហ្នឹងណាអញ្ចឹង you flatter me if you flatter him បើសិនជាឯងណាបញ្ជោគាត់ណាបើសិនជាឯងបញ្ជោគាត់នឹងធ្វើអ្វី
អ្វីគ្រប់យ៉ាងណា if you flatter him he'll do anything គាត់នឹងធ្វើអ្វីគ្រប់យ៉ាងអូខេតទៅទៀត flatter ជាកិច្ចសព្ទបកប្រែថាអួតខ្លួនឬក៏សរសើរខ្លួនឯងណាសរសើរខ្លួនឯងពេកឬក៏មានអំនួតពេកពីលើពីខ្លួនឯងណាអញ្ចឹង flatter ឬក៏ flatter ហ្នឹងអូខេអញ្ចឹងយើងថាឲ្យគេពេលគេអួតខ្លួនឯងឬក៏និយាយមកលើកជើងខ្លួនឯងរហូតយើងថា don't flatter ណា don't flatter yourself ណាកុំអួតខ្លួនឯងពេកឬក៏កុំសរសើរខ្លួនឯងពេកឬក៏យើងបកប្រែថាកុំមានអំនួតពេកណា don't flatter yourself ណាហ្នឹងព្រោះមនុស្សខ្លះមានអំនួតខ្លួនឯងយ៉ាងខ្លាំងអញ្ចឹងពេលខ្លះគេហ៊ានថាឲ្យពេលខ្លះគេហ៊ានប្រាប់ពេលខ្លះគេក៏មិនហ៊ានប្រាប់ដែរអូខេ he flatter himself ណា flatter មាន s សំទោសភ្លេច s មួយអូខេអញ្ចឹង he flatter himself that he spoke English as well as native speaker ណាអញ្ចឹង native speaker បកប្រែថាអ្នកនិយាយភាសាកំណើតអ្នកនិយាយភាសាកំណើតឬក៏ម្ចាស់ភាសាដើមអញ្ចឹងទៅណាអញ្ចឹង he flatter himself នេះគាត់អួតខ្លួនណាឬក៏នឹងគាត់សរសើរខ្លួនឯងថាគាត់និយាយភាសាអង់គ្លេសដូចជនជាតិដើមអញ្ចឹងណាអូខេHe flatters himself that he is the best actor ណា actor បើប្រហែលតួកុនឬក៏តួសម្ដែងណាអញ្ចឹងគាត់ណាគាត់អួតខ្លួនគាត់ថាគាត់គឺជាអ្នកសម្ដែងឬក៏តារាសម្ដែងដែលល្អជាងគេបំផុតអីចឹងទៅណាអ្នកខ្លះអួតខ្លួនឯងចឹងតែម្ដងបញ្ញា flatter himself ណាបញ្ញា flatter himself that he is very handsome បញ្ញាអួតខ្លួនគាត់ណាបញ្ញាអួតខ្លួនវាថាវាសង្ហាណាស់ណាមនុស្សយើងតែអួតគេអត់ចូលចិត្តទេហ្នឹងណាបើយើងសាមញ្ញគឺចូលចិត្តប៉ុន្តែអ្នកខ្លះគឺគាត់ចូលចិត្តអញ្ចឹងតែម្ដងណាអញ្ចឹងបញ្ញា flatter himself that he is very handsome ណាអូខេតាមពិត flatter ហ្នឹងបើសិនជាជនជាតិឥណ្ឌាឬក៏ជនជាតិហ្វីលីពីនគេ flatter ណាអាន flatter ណាឬក៏ជនជាតិម្ដុំអាស៊ីយើងខ្លះគេអាន flatter អញ្ចឹងការអានមិនសូវជាបញ្ហាប្រហែលទេសំខាន់គឺឲ្យគេស្ដាប់បានណាអញ្ចឹង flatterer ណា flatterer ឬក៏ flatterer ណា flatterer អាមេរិកាំងដល់ពេលខាងអង់គ្លេស flatterer បកប្រែថាមនុស្សអួតខ្លួនឬក៏អ្នកអួតខ្លួនណាឬក៏អ្នកបញ្ជោណាឬក៏អ្នកលើកជើងអីចឹងទៅណាអូខេអញ្ចឹង don't believe flatterer ណា don't believe flatterer អញ្ចឹងកុំជឿអ្នកលើកជើងឬក៏កុំជឿអ្នកបញ្ជោពេកណាយើងប្រាប់គេយើងថាឲ្យគេថាកុំជឿអ្នកបញ្ជោពេកឬក៏កុំជឿអ្នកអួតខ្លួនអ្នកលើកជើងពេកណា don't believe flatterer អញ្ចឹង you can't believe a word Radi say ណា you can't believe a word Radi say he is a real flatterer អញ្ចឹងកុំជឿណាអ្នកមិនអាចជឿអ្វីដែល Radi បាននិយាយទេណាឬអ្នកមិនអាចជឿពាក្យសម្ដីរបស់ Radi និយាយទេ he is a real flatterer វាគឺជាអ្នកគេហៅអ្នកអួតជាមនុស្សអួតទេគឺវាជាមនុស្សអួតឬក៏វាជាអ្នកអួតអញ្ចឹងទៅណាតទៅទៀត the president was surrounded by flatterers ណាអញ្ចឹង president នាយកប្រធានាធិបតីអញ្ចឹងប្រធានាធិបតីនៅជុំវិញដោយគេហៅអ្នកលើកជើងណា president was surrounded by flatterers អញ្ចឹងអ្នកប្រធានាធិបតីនៅព័ទ្ធជុំវិញឬក៏នៅជុំវិញដោយអ្នកអួតឬក៏អ្នកលើកជើងមិនអ្នកអួតទេសំទោសអ្នកលើកជើងឬក៏អ្នកបញ្ជោអីចឹងទៅ flattery ណា flattery គឺជានាមរបស់ពាក្យ flatter ហ្នឹងបើប្រែថាការបញ្ជោឬក៏អំនួតណាបើសិនជាបញ្ជោការបញ្ជោបើសិនជានិយាយពីរឿងអួតគឺអំនួតណាអូខេអញ្ចឹង he worked so hard because he didn't know that it was a flattery អញ្ចឹងគាត់ធ្វើការយ៉ាងខ្លាំងណា work so hard ខិតខំធ្វើការយ៉ាងខ្លាំង because ដោយសារតែ he didn't know គាត់មិនបានដឹង that he was a flattery គាត់it was a flattery គាត់មិនបានដឹងថាវាជាការបញ្ជោឬក៏វាជាការលើកជើងគាត់អញ្ចឹងគាត់ខិតខំធ្វើការខ្លាំងណាស់ណាគាត់អត់ដឹងថាគេបញ្ជោគឺលើកជើងគាត់ក៏ធ្វើអស់ពីចិត្តពីថ្លើម
សូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់